ថ្ងៃនេះចេញវីដេអូទៀតបងប្អូនអើយសូមបងប្អូនកុំធុញអីបើបងប្អូនចូលចិត្តវីដេអូនាងខ្ញុំសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងផុសបន្តទៀតឲ្យបងប្អូនបានមើលទស្សនាខ្លះខ្លះៗការរស់នៅប្រចាំថ្ងៃរបស់នាងខ្ញុំមករស់នៅប្រទេសចិនម្នាក់ឯងចឹងណាឥឡូវមកមើលម៉ែក្មេងខ្ញុំដីពុនគាត់ឲ្យតែពេលព្រលឹមឡើងនឹងគាត់ទៅបេះស្រែកគូលក់ឯង អើយពួកគាត់ចង់និយាយថាពួកគាត់ប៉ុនណាស់ខាងធ្វើជាការធ្វើអីហើយមិនក្នុងភូមិហ្នឹងគឺពួកគាត់ចាស់ចាស់ភិកច្រើនគឺធ្វើជាការធ្វើអីលក់ឲ្យបើអ៊ំទៅជាអ៊ំប្រុសខាងប្តីខ្ញុំវិញគាត់អាយុច្រើនណាស់ប៉ុន្តែគាត់នៅតែធ្វើជាការដើរប្រល់របស់គាត់នឹងមានកម្លាំងមមួនអាយុឡើងចិត្តជាងចិត្តប៉ែតតែនៅធ្វើជាការធ្វើអីហើយម៉ែក្មេងខ្ញុំគាត់ប្រសពដាំស្រ័យគួរគាត់ដាំលឺឡើងវែងវែងល្អល្អ តែឡូវគាត់អង្គុយរើសអាណាអន់អន់ចេញខ្លះអញ្ចឹងហើយឡូវមកមើលពោតម៉ែក្មេកខ្ញុំអើយពោតនេះមិនមែនពោតដាំខ្លួនឯងទេអើយត្រូវជាកូនក្មួយខាងម៉ែក្មេកខ្ញុំគាត់ឲ្យអញ្ចឹងអញ្ចឹងគាត់តេហាវម៉ែក្មេកខ្ញុំទៅយកយកមកហូបអញ្ចឹងបើពោតដាំខ្លួនឯងម៉ែក្មេកខ្ញុំគាត់ដាំអត់ទាន់បានបេះហូបទេដោយសារវានៅស្ទើអញ្ចឹងណាវាមិនទាន់ធំ ឬក៏វាមិនទាន់ចាស់ហ្មងពេញហូបអីចឹងតែហ្មងពេញហូបគាត់បេះលក់ចឹងប្តីមកគាត់ដាំលក់តាមអនឡាញតាមអីចឹងទៅហើយឡើងមកស្ងោរពោតបានកន្លះផ្ទះទុកពោតនឹងឆ្ងាញ់បងប្អូនស្ងោរទៅរកកូនពៅចេញពីរៀនបានញ៉ាំដែរចឹងហើយមកមើលកន្លែងនេះគឺហើយហើយចក្រានទុកដាំបបរឲ្យឆ្កែហើយនឹងអាក្នុងផ្ទះនេះគឺប៉ាក្មេងខ្ញុំគាត់ដាំបបរពេលព្រលឹមឡើងហើយនឹងបាយដាំទុកហូបខ្លួនឯងអញ្ចឹងណានិយាយរួមគាត់ដាំពេលផឹកឲ្យទុកដល់ល្ងាចអញ្ចឹងបបរមួយកធុនឆ្នាំងអូបាយមួយកធុនអញ្ចឹងទៅអញ្ចឹងស្រួលដែរយើងដាំបាយហើយអញ្ចឹងទៅពេលថ្ងៃឡើងយើងចង់ហូបយើងធ្វើតែម្ហូបអីចឹងទៅជាការស្រេចតែគាត់ដាំរាល់ថ្ងៃអញ្ចឹងទុកមួយថ្ងៃមួយថ្ងៃហ្មងហើយឆ្នាំងនេះក៏មានដែរ ឆ្នាំងហើយភ្លើងក៏មានដែរឆ្នាំងភ្លើងទុកដាំពេលល្ងាចអីចឹងណាព្រោះគាត់ដាំបបរដាំបាយគាត់នេះគាត់ទុកបានតែពេលល្ងាចទេពេលល្ងាចយថាដូចយប់យើងហូបបាយពេលអញ្ចឹងទៅយើងដាំបាយឆ្នាំងភ្លើងម្ដងហើយខ្ញុំស្នើឲ្យហូបចឹងដល់អត់សូវឆ្ងាញ់ទេវាអត់សូវមានជាតិហ្មងទេព្រោះគាត់ដាំបាយដាំបបរគាត់គាត់ប្រើទឹកច្រើនហើយពេលដែលហាបបរនឹងឆ្អិនបាយនឹងរៀងរិចឆ្អិនទៅគាត់ហើយ ដួសបបរផ្សេងដួសច្រងបាយផ្សេងអញ្ចឹងណាឥឡូវមកមើលពោតពោតដាំនោះពោតស្ងោរបានកន្លះផ្ទះដែរហើយទំពុះវាមិនទាន់ឆ្អិនទេបងប្អូនឥឡូវមកមើលកន្លែងនេះបោះបានបន្តិចទេបោះផេះបោះអីព្រោះពិបាកអង្គុយពិបាកអីចឹងណាព្រោះអត់សូវមានកម្លាំងហើយយើងពុះធំអញ្ចឹងយើងពិបាកអង្គុយពិបាកដើរអញ្ចឹងជួយបានបោះគាត់តិចតិចទៅ ព្រោះតាំងពីមានតងន់នឹងមកមានកូនមកគឺចាញ់អត់សូវមានកម្លាំងមានអីតាមតែទៅមួយខែចុងក្រោយលេងពុំមួយខែឥឡូវបានប្រហែលខែនេះឈប់ចាញ់ទៅទៅបានមួយខែគឺរៀងមានកម្លាំងមានអីចុះមកក្រោមអីនោះនៅទៅលើផ្ទះសុទ្ធឥឡូវមកមើលប្តីប្តីគាត់ឃើញឆ្កែហ្នឹងវាហៀសវោវាចង់ឈឺអីវាអត់ស៊ីបាយស្អីវាអត់ថាវាអត់ចេះហ្មងណា ឆ្កែមួយហ្នឹងហើយបងថ្លៃខ្ញុំគាត់ទិញមកពីណាវាចេះស៊ីតែសាច់ហើយនឹងអឹមដោះម៉ែវាតែពេលមកនេះយើងបែកម៉ែវាអញ្ចឹងទៅវាបែកម៉ែវាអញ្ចឹងទៅគឺវាអត់ចេះស៊ីបបរទេហើយចាញ់កូនឆ្កែនេះទេកូនឆ្កែនេះហើយកើតបាន4អញ្ចឹងនៅក្នុងផ្ទះប៉ិនទូចទូចជាងអានោះតែវាចេះស៊ីបបរចេះអីអញ្ចឹងស្រួលចាំដល់នោះយ៉ាប់អញ្ចឹងវាចង់ឈឺយ៉ាងអីចឹងប្តីក៏ដាក់ថ្នាំដាក់អីទៅហើយដល់មកមើលម៉ែក្មេកម៉ែក្មេកខ្ញុំគាត់ហើយបេះអាស្លឹកនេះ យកមកធ្វើនំចាងព្រោះតិចទៀតដល់ខែធ្វើនំចាងឯងធ្វើដល់ហើយគេថាបុនសែននំចាងអីហ្នឹងខ្ញុំមិនសូវនេះដែរហើយស្លឹកហ្នឹងមិនដឹងគេហៅស្លឹកអីគេបងប្អូនតែវាមានបន្លាចេះឥឡូវម៉ែក្មេកគាត់អង្គុយរុះបន្លាចោលអញ្ចឹងណាទៅធ្វើនំចាងតែដឹងថ្ងៃណាគាត់ធ្វើចិត្តដល់ថ្ងៃធ្វើឯងឥឡូវមកមើលកូនពៅហើយនឹងប៉ាគេ ដឹងថតស្អីគេនិយាយស្អីគេខ្ញុំអត់ចេះសូវចេះចិនខ្ញុំអត់យល់ទេចឹងឥឡូវចាំស្ដាប់ទាំងអស់គ្នាថាកូននឹងច្រៀងបាត់អីគេ 他在专和老爸对着干，我有点我有点小，一成魔对着干。ប៉ាគេបរៀនឲ្យកូនធ្វើកាយវិការម្ដងទៀតអាកូននោះចង់ញ៉ាំនំ ប៉ាពងបរៀនកូនឲ្យនិយាយរឿងច្បាស់បន្តិច បរៀនកូនឲ្យក្លាហាន 头来伸直头，看大人装和老爸对着，我有 នឹងម៉ាម៉ានថតត្រូវដឹងស្មាម៉ានថតត្រូវឲ្យឲ្យកូនគេឥឡូវមកមើលស្លឹកនេះម៉េចម៉េចគាត់យកមកហាលមួយថ្ងៃពីរថ្ងៃវារឿងស្ពូនហើយក៏សម្អាតវាស្អាតលាងទឹកវាស្អាតគាត់យកស្ងោរស្ងោរដើម្បីចំណុកវិចចឹងហើយវាទន់វាកុំឲ្យវាបាក់វារឹងអញ្ចឹងទៅហើយស្លឹកហ្នឹងពេលហើយវិចនំចាំងទៅមានអីឆ្ងាញ់បងប្អូនហើយនំចាំងម៉េចម៉េចហ្នឹងគាត់មានដាក់អីច្រើននេះដាក់តែសាច់ជ្រូកហើយនឹងហើយស្លឹកអីគេមួយស្លឹកមួយស្លឹកខ្ញុំអត់ស្គាល់ទេស្តៀងស្លឹកម្លូដែរហើយពីច្រើននៅចិនគេវិចនំចាំងគេដាក់ស្លឹកហ្នឹងប៉ុន្តែហូបទៅឆ្ងាញ់បងប្អូនវាចូលជាតិគ្នាឆ្ងាញ់ខ្ញុំចូលចិត្តហូបរាប់ហូបម្ដងពីរដងឆ្ងាញ់ចូលចិត្តហើយឥឡូវគាត់ហាលទុកចោលហ្នឹង2ថ្ងៃប្រហែលជា2ថ្ងៃឥឡូវងើបប្តីដល់ដល់ម៉ោងធ្វើបាយហូបអីអញ្ចឹងគាត់ធ្វើមន់ហូបចឹងគាត់ចាប់មន់យកមកស្ងោរហូបស្ងោរបានទឹកហុតកីចឹងទៅហើយមន់នៅស្រុកចិនគឺស្វោហូបបងប្អូនម៉ែក្មេកខ្ញុំគាត់ទិញយកមកចិញ្ចឹមសាមុនថ្ងៃមុនទិញឡើង20មន់ទិញអីទុកពួកខ្ញុំនៅតែប្រហែលមួយខែពីរខែបីខែទៀតឆ្លងតលេអីអញ្ចឹងគាត់ទិញមន់ទុកហើយធ្វើស្ងោរទឹកស៊ុបទឹកអីហូបពេកតែខ្ញុំឆ្លងតលេហើយដើម្បីពៅពៅខ្ញុំឲ្យមានទឹកដោះអញ្ចឹងទៅចំណុកឲ្យកូនបឹមកូនបាវអញ្ចឹងហើយលោកប្តីគាត់ថាទិញហូបនឹងឲ្យហូបមួយខែពីរខែដឹងមិនបាច់មកទេឥឡូវមកមើលសាច់មាន់ហើយថ្ងៃមុនប្តីខ្ញុំគាត់ធ្វើឥឡូវទុកបបរឲ្យឆ្កែអញ្ចឹងណាហើយវីដេអូក៏ដល់ទីបញ្ចប់បងប្អូនអរគុណច្រើនបានទស្សនាbye bye.